បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបានសូមណែនាំរថយន្តថ្មីមួយគ្រឿងទៀតហើយបាទសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ស្រឡាញ់ Highlander ឆ្នាំ02 4ម៉ាស៊ីនប៉ុងមួយពណ៌មាសបាទមួយគ្រឿងនេះគឺយើងរៀបចំរួចរាល់ហើយបងប្អូនចំណាប់អារម្មណ៍បងប្អូនអាចមកមើលបានចាប់វិស័យទៅបាទបាទមួយគ្រឿងនេះជារថយន្តស្អាតធានាជូនបងប្អូនរថយន្តទឹកថ្នាំសិន90%បងប្អូនណាបាទចំពោះពន្ធផ្លូវឆ្នាំ2025គឺយើងបង់រួចបាទឈៀក2026អញ្ចឹងសម្រាប់បងប្អូនអឺយកទៅប្រើប្រាស់បងប្អូនមិនចាំបាច់ទៅបង់ពន្ធឆ្នាំ2025ទៀតទេបាទព្រោះមួយគ្រឿងនេះគឺយើងអឺមានសញ្ញោបដិញឡោក្រូមេបាទដៃទ្វារក្រូមេបាទអឺត្រេបដេកនេះក៏យើងបិទអាប់ឈោក៏យើងបិទបាទតូទឹកក៏យើងមានឈ្នន់ក៏យើងមានដែរបងប្អូនណាឈ្នន់ក៏យើងមានបាទអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់ពណ៌មាសឆ្នាំ02 4%ប៉ុង1បាទបងប្អូនមកមើលមួយគ្រឿងនេះធានាជូនបងប្អូនថាឡានស្អាតបងប្អូនទឹកថ្នាំនៅសល់សិន90%បានចូលដល់សាច់ឯកទួយបងប្អូនណាបាទឈ្មោះស្គុតត្រីខោនគឺនៅសិនសិនតែម្ដងបងប្អូនណាធានាជូនបងប្អូននៅសិនតែម្ដងបាទមិនទាន់មានការផ្លាស់ប្ដូរទេអញ្ចឹងសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ស្រឡាញ់0 2 4សិនប៉ុង1ពណ៌ទឹកមាសស្លាកលេខភ្នំពេញ2 AI បាទបងប្អូនអាចមកមើលមួយគ្រឿងនេះបានបាទសម្បីតាអឺស្តុបនេះក៏គេបិទក្រុមនេះហ្នឹងបងប្អូនណាបាទក្របសាំងបិទក្រុមនេះដែរបាទដៃទ្វារបាទពឌាឈោពឌាបដេកគឺបិទទាំងអស់តែម្ដងអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់បងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទ012ឬក៏086 0 68 79 79បាទឬក៏លេខ Telegram បានដែរបាទចំពោះស្គុតត្រីកើនេះបងប្អូននេះនៅសិនតែម្ដងបងប្អូនណាបាទថ្មីមួយគ្រឿងនេះគឺថ្មីដាច់តែម្ដងអញ្ចឹងសម្រាប់បងប្អូនចង់បានបងប្អូនអាចតាក់ទងមកស្រូតបាទនេះមើលផ្នែកខាងមុខមួយតែម្ដងសំបីតែបណ្ណាក៏លេងបណ្ណាអីដងដែរអញ្ចឹងសម្រាប់បងប្អូនចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងមក OK ឥឡូវបងប្អូនមើលគ្រឿងក្នុងជាមួយខ្ញុំតិចបាទចំពោះមួយគ្រឿងនេះជាប្រភេទគ្រឿងក្នុងពណ៌លឿងបងប្អូនពណ៌លឿងអឺកៅអីចុចបងប្អូនណាកៅអីចុចអឺគ្រឿងក្នុងលេង Formica មកជុំតែម្ដងបាទចំពោះមញ៉េជាប្រភេទមញ៉េ Android អាធំបាទអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់បាទបងប្អូនអាចមកមើលមិនខុសបំណងគឺក្នុងថ្មីបងប្អូនគឺក្នុងពណ៌លឿងបាទហើយចំពោះកម្រាលជើងគឺកម្រាលជើង VIP វិញហើយអញ្ចឹងសម្រាប់បងប្អូនមានចំណាប់អារម្មណ៍បងប្អូនតាក់ទងមកវិញអរគុណច្រើនជួបគ្នាវីដេអូក្រោយ bye bye.